ថ្ងៃនេះអញ្ជើញបងតាអរគ្នាញ៉ាំជើងជុកខមួយស្បៃជូរមួយញឹមបងតាអរគ្នាមើលទៅតំណងអត់សុកសុកមានអ្នកណាជូនឲ្យបងតាអរគ្នាមួយចានជើងជុកខមួយស្បៃជូរនឹងញ៉ាំនឹងញាក់សិតហើយអក់បាយទៀតត្រូវបងតាគ្នាចាមុនចាំអ្នកណាជូនឲ្យយើងមួយចានអញ្ចឹងចូលសាទិញគ្រឿងសាមួយញឹមសិនដំបូងខ្ញុំទិញស្បៃជូរបងតាគ្នាចាខ្ញុំទិញនៅកន្លែងអូននឹងថ្ងៃមុននឹងលែងមួយបដៃទិញតែម៉ានពាន់ទេថ្ងៃនេះខ្ញុំទិញ5000ស្បៃជូរទិញស្បៃជូរហើយឥឡូវខ្ញុំទៅរើបងស្រីម៉ួយរបស់ខ្ញុំគាត់លក់សាច់ជុកចិញ្ចឹមនៅផ្ទះបងតាគ្នា អញ្ចឹងខ្ញុំទិញជើងជុកនៅកន្លែងគាត់ជើងជុកនៅកន្លែងគាត់ញ៉ាំទៅឆ្ងាញ់មកតាគ្នាចាហើយខ្ញុំទិញជើងជុកពីរជើងមកតាគ្នាចាអក់35000ហើយខ្ញុំឃើញមកស្រីនឹងលុកសន្លឹកធម្មជាតិនឹងខ្ញុំទិញចាំតិចធ្វើសម្លមកតាគ្នាខ្ញុំទិញអក់4000ទាំងអស់ចូលសាថ្ងៃនេះខ្ញុំអក់43000មកតាគ្នាហើយខ្ញុំទៅកន្លែងលក់គ្រឿងទេខ្ញុំទិញគ្រឿងទេធ្វើម្ហូបមកតាគ្នាចាខ្ញុំចូលចិត្តទិញកន្លែងនេះមកតាគ្នាមកពីគាត់ចេះនិយាយចិនហើយគ្រឿងទេរបស់គាត់មានគ្រឿងទេចិនក៏ច្រើនដែរហើយគ្រឿងទេរបស់ខ្មែរយើងទៀតគាត់លក់នៅក្នុងផ្សារជប៉ានអំពៅមកតាគ្នាមកតាគ្នាជួសានឹងមើលឃើញហើយសាំថ្ងៃនេះខ្ញុំទិញតែប៉ុណ្្នឹងមកតាគ្នាហើយនៅតែខ្ញុំមានបាគាក្រីមទៀតអញ្ចឹងខ្ញុំធ្វើសម្លមួយបាគាក្រីមមកតាគ្នាចាហើយឥឡូវអញ្ចឹងមកតាគ្នាធ្វើម្ហូបមកខ្ញុំដំបូងខ្ញុំកាត់ស្បែកជូរសិនមកតាគ្នាស្បែកជូរខ្ញុំកាត់មួយដុំមួយដុំមកតាគ្នាបើតាគ្នាកាត់តាមបើតាគ្នាចង់ញ៉ាំក៏បានដែរប៉ុន្តែខ្ញុំកាត់មួយដុំដុំចាំតិចខ្ញុំខមួយជើងជុកមកតាគ្នាចាហើយស្បែកជូរហ្នឹងមុនខ្ញុំក៏លាងសម្អាតវាជ្រើងទឹកហើយមកតាគ្នាចាហើយខ្ញុំកាត់ស្លឹកកន្ទុំបើតាគ្នាកាត់គ្រឿងសាំទាំងអស់ទៅម្ហូបថ្ងៃនេះក៏ងាយស្រួលធ្វើដែរហើយរសជាតិឆ្ងាញ់ញ៉ាក់សិតហ្មងហើយដំបូងខ្ញុំទៅបុកកន្ទុំក្រហមកន្ទុំសមតេមរិចមួយកប៉ាស្លឹកកន្ទុំមកតាគ្នាខ្ញុំបុកឲ្យវាមុតមកតាគ្នាខ្ញុំបុកអានេះចាំតិចខ្ញុំលាជួយជើងជុកមកតាគ្នាហើយជើងជុកមុនខ្ញុំក៏ជងាវវាមួយគ្រឿងសាំកាក់ជីកឆ្អាបហើយខ្ញុំលាងសម្អាតវាជ្រើងទឹកមកតាគ្នាមើលជើងជុកខ្ញុំបសមើលទៅតំណមកតាគ្នាឥឡូវខ្ញុំលាគ្រឿងជួយជើងជុកមកតាគ្នាខ្ញុំមានមរិចមួយខ្ញុំមានគ្រឿងសាំខ្ញុំបុកមុនហ្នឹងមកតាគ្នាហើយខ្ញុំមានម្សៅស៊ុបធ្វើពីបន្លែដើម្បីខ្ញុំធ្វើតទឹកត្រីទឹកម្ទេសប្រេងប្រេងប្រេងម៉ាតេមកតាគ្នាហើយខ្ញុំកូរឲ្យវាចូលជាតិគ្នាមកតាគ្នាហើយម្សៅស៊ុបធ្វើពីបន្លែរបស់ខ្ញុំចិត្តជន់លុកហើយមកតាគ្នាចាំជើងជុកចូលជាតិគ្នាខ្ញុំទៅធ្វើសម្លសិនមកតាគ្នាបើគាក្រីមនឹងខ្ញុំថែមមួយទឹកក្តៅហើយឥឡូវខ្ញុំយកទឹកនឹងធ្វើសម្លហើយខ្ញុំបុកបាគានឹងឲ្យវាអាតិចតិចញ៉ាំទៅឆ្ងាញ់ណាស់មកតាគ្នាចាហើយខ្ញុំបុកវាហើយខ្ញុំដាក់ចូលឆ្នាំងហើយខ្ញុំដាក់ម្សៅស៊ុបធ្វើបន្លែរបស់ខ្ញុំមួយអំពើចូលតិចខ្ញុំធ្វើបានទឹកសម្លសុភាពហើយមកតាគ្នាអញ្ចឹងម្សៅស៊ុបរបស់ខ្ញុំមកតាគ្នាញ៉ាំគ្រប់មុខក៏បានដែរមកតាគ្នា បន្ទប់គ្នាធ្វើទឹកស៊ុបលាមួយសិតធ្វើអីក៏បានដែរបន្ទប់គ្នាវាដូចជារត់ឌីអញ្ចឹងបន្ទប់គ្នាប៉ុន្តែខ្ញុំធ្វើពីបន្លែបន្ទប់គ្នាម្ល៉េះខ្ញុំធ្វើហើយឥឡូវខ្ញុំទៅខជើងជុកបន្ទប់គ្នាដំបូងខ្ញុំដាក់ក្លិនចូលខ្ញុំដាក់សកចូលខ្ញុំចាឲ្យវាឡើងប័រតំណងសិនបន្ទប់គ្នាហើយខ្ញុំដាក់គ្រឿងសាំខ្ញុំប៉ុកមុនហ្នឹងបន្ទប់គ្នាចូលហើយខ្ញុំដាក់ទឹកត្រីចូលតិចខ្ញុំធ្វើឲ្យវាឈ្ងុយសិនហើយខ្ញុំដាក់ជើងជុកចូលបន្ទប់គ្នាតែអត់គ្នាដាក់ជើងជុកចូលបន្ទប់គ្នាចាឲ្យវាចូលជាគ្នាសិនបន្ទប់គ្នាដាក់ទឹកដូងចូលហើយបន្ទប់គ្នាខកន្លះមកឲ្យវាហ្វៃជើងជុកសិនបន្ទប់គ្នាបន្ទប់គ្នាហើយបន្ទប់គ្នា មើលទៅវាភ័យភ័យតិចតិចបើតាក់នេះដាក់ស្បៃជូរចូលបើតាក់នេះខកន្លះមកទៀតទាំងអស់បើតាក់នេះខអុកមកមកបើតាក់នេះចាជុកខ្ញុំខមកមកហើយអញ្ចឹងវាមកល្មមញ៉ាំហើយវាជឿឥតឆ្ងាញ់ទេបើតាក់នេះហើយខ្ញុំអត់មានលាអីចូលជើងជុកទៀតតែបើតាក់នេះមកពីមុនហ្នឹងខ្ញុំលាគ្រឿងទេចូលជើងជុកហ្នឹងវាមកល្មមញ៉ាំហើយខ្ញុំញ៉ាំរសជាតិសាបអញ្ចឹងវាឆ្ងាញ់មួយខ្ញុំហើយបើតាក់នេះប៉ុន្តែបើតាក់នេះថេមថយតាមរសជាតិគ្រូសាបើតាក់នេះចង់ញ៉ាំបានអញ្ចឹងសុបសុបអត់មានអ្នកណាធ្វើម្ហូបជូនឲ្យយើងទេអញ្ចឹងបងតាអត់គ្នាកុំភ្លេចតាមដានវីដេអូរបស់ខ្ញុំចូលសាទិញម្ហូបធ្វើតាមខ្ញុំណា ជូនមកតាអរគ្នាធ្វើបានម្ហូបជួយងាន់ហើយជោគជ័យអញ្ចឹងមកតានេះបាយមួយខ្ញុំមកតានេះថ្ងៃនេះខ្ញុំមានជើងជូខមួយស្បៃជូរអានឹងឆ្ងាញ់ដែរបងតានេះកុំភ្លេចតាមដានវីដេអូខ្ញុំធ្វើតាមណាមកតានេះចាឥឡូវខ្ញុំសាក់ស្បៃជូរសិនមកតានេះចាអឺអឺវាមកល្មមញ៉ាំខ្ញុំខ្ញុំលាគ្រឿងហើយឥឡូវគឺឆ្អិនខ្ញុំអត់មានលាអីទេមកណាឆ្ងាញ់អឺអឺសាច់ជុកវាឆ្ងាញ់មកនេះទន់ហ្មងទន់វាចាប់ចាប់អឺអឺអឺញ៉ាំអត់បានមិនមកនេះជើងជូខមស្បៃជូនេះបើតាក់នេះអត់ធ្វើដឹងមកតាក់នេះស្ដីក្រោយហើយតាមដានវីដេអូខ្ញុំធ្វើតាមណាញ៉ាំអត់បាយមកខ្ញុំនិយាយពីរបីដងអញ្ចឹងឆ្ងាញ់ខ្លាំងហើយអឺអឺអឺវាមកល្មមញ៉ាំញ៉ាំខ្លាំងអឺចាបងតាក់នេះជើងជុកនឹងឆ្ងាញ់មកអត់កលវ៉ាំទេឆ្ងាញ់ខ្លាំងណាស់ចាអឺខ្ញុំមានគិតធ្វើម្ហូបវាឆ្ងាញ់តែមិនហ្នឹងបងតាក់នេះមើលទៅវាអត់មានអីជ្រៅទេតែឆ្ងាញ់ហើយកុំភ្លេចញ៉ាំអអីគេញ៉ាំសម្លសុខភាពបងតាក់នេះចាអឺឆ្ងាញ់មកនេះឆ្ងាញ់ជាតិហ្មងអឺអឺបាយថ្ងៃនេះមើលទៅអត់មានអីត្រូវបងនេះបន្តឆ្ងាញ់ខ្លាំងសម្លឆ្ងាញ់ដែរចប់មកមកអឺចាំតាមនេះម្ហូបនេះឆ្ងាញ់ខ្លាំង ជើងជុកមួយស្បែកជូរនឹងលេខ1មកហើយសម្លនេះក៏ឆ្ងាញ់ដែរហើយញ៉ាំហើយក៏អត់មានលិចញ៉ាំមួយតទៅជាលាងមាត់ចា។